ម៉ូទ័រស្វានម៉ូទ័រឆាបឆ្នៃដាក់ផ្លែកបាត់កាត់បន្លែហើយបងប្អូនសម្រាប់បងប្អូនដែលចង់បានជាមួយនឹងម៉ូទ័រ1000វ៉ាត់1500វ៉ាត់យើងមានមាននៅក្នុងស្តុកសម្រាប់ឱកាសពិសេសនៅថ្ងៃបុណ្យអុំទូកខាងមុខនេះគឺខ្ញុំមាន promotion ថែមកុងតាក់ជំរាបទឹកការពារឆក់ឲ្យបងប្អូនក្នុងមួយគ្រឿងម្នាក់សម្រាប់បងប្អូនដែលកំងមុនបុណ្យអុំទូកនេះហើយនឹងថែមផ្លែកបាត់ឲ្យទៀតជាពិសេសបងប្អូននេះចង់បានយកទៅឆ្នៃយកទៅលក់បន្តក៏ខ្ញុំមានដែរប្រភេទ inox ផ្លែ inox ហើយជាមួយនឹងម៉ូទ័រ1500វ៉ាត់ក៏មានម៉ូទ័រ1000វ៉ាត់ក៏មានហើយទទួលកំងផ្លែកបាត់ធ្វើខ្លួនឯងអញ្ចឹងយើងយកចកមដែកមកឆ្នៃមកដាក់អញ្ចឹងបាទសម្រាប់ផ្លែរបស់វាគឺផ្លែ inox នេះបងប្អូនពី10លី10លីហើយមានខ្សែខ្ចៅនៅខាងនេះបងប្អូនកុំអានថាអឺមានរុនប៉ុន្មានក៏ខ្ញុំអាចធ្វើបានដែរហើយមួយទៀតសម្រាប់បងប្អូននៅតាមស្រុកស្រែចំការមែនទេដែលគាត់អត់មានដែលគាត់អត់មានអឺភ្លើងប្រើបាទយើងប្រើដុំនេះមួយមក8000វ៉ាត់ហើយយើងចាប់បោកបោកដកដកមកនេះបន្ទាប់មកយើងបើកកុងតាក់បាទហើយយើងមានម៉ូទ័រយើងមកនេះបាទអញ្ចឹងយើងដោតភ្លើងមក OK អញ្ចឹងគឺវិលឡៃបងប្អូនសម្រាប់បងប្អូនដែលគាត់ចង់បានម៉ូទ័រកែច្នៃហាន់បន្លែអីហ្នឹងគឺខ្ញុំមានដែរបងប្អូនណាហើយប្រើអាគុយក៏មានប្រើភ្លើងក៏មានឬក៏ប្រើពីអាគុយទៅភ្លើងអញ្ចឹងក៏មានដែរហើយសម្រាប់បងប្អូនដែលនៅស្រុកស្រែចំការគឺគាត់យកទៅអត់ខុសទេហើយមួយទៀតបងប្អូនដែលមានម៉ូទ័រជាក់គឺយើងអាចច្នៃបានជាម៉ូទ័របូមទឹកអីចឹងយើងដាក់មកច្នៃនេះបងប្អូនឃើញទេបាទយើងយើងយើងច្នៃជើងអញ្ចឹងមកហើយមួយទៀតយើងមានក្បាលនេះសម្រាប់លក់មួយទឹកបាទមួយទឹកនេះគឺខ្ញុំតម្លៃលក់ពិសេសបងប្អូនចង់បានគឺតាក់ទងតាមលេខ comment នៅក្នុងខាងក្រោមបងប្អូនបាទអរគុណច្រើន។